លះបងគ្រប់យ៉ាងទៅរស់នៅក្នុងរូងភ្នំ25ឆ្នាំជាមួយសັດឆ្កែរហូតគេថាឆ្កួតតែចុងក្រោយគ្រប់គ្នាភ្លឺភ្នែកពេលបានចូលទៅក្នុងរូងនោះបុរសអាមេរិកម្នាក់បានរស់នៅដាច់សង្វែងពីគេអរិយៈពេល25ឆ្នាំនៅក្នុងរូងភ្នំដែលគាត់កាយដោយខ្លួនឯងហើយនៅក្នុងរូងគាត់បានឆ្លាក់រូបសិល្បៈយ៉ាងស្រស់ស្អាតដែលមើលទៅពិតជាអស្ចារ្យណាស់បុរសខាងលើមានឈ្មោះថា រ៉ាប៉ោឡេតមានវ័យ73ឆ្នាំដំបូងឡើយគាត់បានធ្វើដំណើរម្នាក់ឯងនៅតំបន់ខ្សាច់ក្នុងរដ្ឋញូវមិចស៊ីកូសហរដ្ឋអាមេរិកជាមួយនឹងឆ្កែមួយក្បាលរបស់គាត់ដើម្បីបង្កើតស្នាដៃសិល្បៈទុកសម្រាប់ខ្លួនគាត់ហើយអ្វីដែលគាត់បានធ្វើពិតជាធ្វើឲ្យគ្រប់គ្នាចាប់អារម្មណ៍និងស្ងើចសរសើរគាត់យ៉ាងខ្លាំងគាត់បានចំណាយពេលយ៉ាងយូរដើម្បីជីករូងនៅភ្នំខ្សាច់ថ្មដោយឧបករណ៍ដែលគាត់មាន នឹងបានប្រែក្លាយរូងដែលគាត់នៅទៅជារូងសិល្បៈដ៏អស្ចារ្យគាត់បញ្ជាក់ថាស្នាដៃសិល្បៈក្នុងរូងដែលគាត់ឆ្លាក់មិនមែនធ្វើដើម្បីលុយនោះទេប៉ុន្តែគាត់បង្កើតវាឡើងដើម្បីបន្តជំរុញឲ្យមានការគោរពបូជានិងសម្រាប់ជាទីសក្ការៈផ្ទាល់ខ្លួនគាត់បានចាត់ទុករូងភ្នំដែលជាស្នាដៃរបស់គាត់ថាជាទីសក្ការៈរហោឋានវ៉ាលដនេសស្រីនស៍